យុវជនពីរនាក់ត្រូវក្រុមក្មេងស្ទាវព្រួតកាប់ចិញ្ច្រាំបណ្ដាលឲ្យរងរបួសធ្ងន់យុវជនពីរនាក់គ្រាកំពុងតែដើរទិញរបស់ហូបមកសួនសុបិនចង្កាព្រីងក៏ត្រូវក្រុមក្មេងស្ទាវចំនួន 8នាក់ប្រដាប់ដោយកំភ្លើងនិងដាវកាប់ចាក់គ្មានត្រាប្រណីបណ្ដាលឲ្យរងរបួសធ្ងន់និងស្រាលហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 6:40 ថ្ងៃទី 20 ប្រាំបីខែកក្កដាឆ្នាំ 2015នៅចំណុចមុខសួនសុបិនចំការព្រីងស្ថិតនៅក្នុងភូមិជ្រេសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខតាមប្រភពពិសាសីឃើញហេតុការណ៍បានដឹងថាមុនពេលកើតហេតុជនរងគ្រោះទាំងពីរនាក់បានដើរចេញពីសួនសុបិនចំការព្រីងបំណងទិញទឹកសុទ្ធខណៈនោះក៏មានក្រុមក្មេងស្ទាវមានគ្នា 8នាក់បានស្ទាក់ជនរងគ្រោះជាប់ហើយសួរសំណួរមួយចំនួនហើយមិនទាន់ទាំងបានឆ្លើយផងក្រុមជនបង្កក៏បានដកដាវកាប់ចិញ្ច្រាំជនរងគ្រោះទាំងពីរនាក់ឲ្យរងរបួសចំក្បាលនិងដៃម្នាក់ហើយហូរឈាមស្រែកខ្លួនហើយក៏នាំគ្នារត់គេចបាត់ទៅ ក្រោយកើតហេតុជនរងគ្រោះត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យខណៈដែលសមត្ថកិច្ចកំពុងតែស្រាវជ្រាវចាប់ខ្លួនជនបង្កមកផ្តន្ទាទោសទៅតាមផ្លូវច្បាប់